ជំរាបសួរលោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI គឺនៅវេលានេះម៉ោង 7:00 យប់កម្មវិធីព័ត៌មានដោយអេងគឹមហុងទូតចិនសាទរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលចាក់វ៉ាក់សាំងបង្ការកូវីដ-19របស់អង់គ្លេសលោកហ៊ុនសែនប្រកាសផ្ដល់វ៉ាក់សាំងអាស្ត្រាហ្សេនេកាដល់អ្នកការទូតបរទេសជនបរទេសដៃគូអភិវឌ្ឍនិស្សិតនិងអ្នកលក់ដូរភូមិមាប្រជាជននៅតែប
ដែលជាផលិតផលរបស់អង់គ្លេសនៅថ្ងៃប្រហ័ននេះស្ថានទូតចិនកម្ពុជាបានចេញសារជាភាសាខ្មែរអបអរសាទរសម្រាប់ស្ថានទូតចិនការចាក់វ៉ាក់សាំងបង្ការកូវីដ-19គឺមិនបែងចែកថាជារបស់ប្រទេសណាឡើយហើយជាការកត់សម្គាល់បើទោះបីជាថ្នាក់ដឹកនាំកម្ពុជាចាក់វ៉ាក់សាំងរបស់អង់គ្លេសក្តីប៉ុន្តែកូនៗនិងមន្ត្រីជាន់ខ្ពស់មួយចំនួននៅតែបន្តចាក់វ៉ាក់សាំងស៊ីណូហ្វាមរបស់ចិនដដែលព័ត៌មានលម្អិតយើងស្ដាប់បានសេកុន
ក៏ចិនមិនបង្ហាញការអះអន់ស្រពន់ចិត្តអ្វីឡើយផ្ទុយទៅវិញរដ្ឋាភិបាលចិនតាមរយៈស្ថានទូតរបស់ខ្លួនប្រចាំនៅកម្ពុជាបានចេញសារអបអរសាទរដោយបោះពាក្យសម្ដីដូចនេះថាការឆ្លងនៃជំងឺគ្មានព្រំដែនទេការរីករាលដាលនៃជំងឺក៏មិនប្រកាន់ពូជសាសន៍ឡើយហើយការចាក់វ៉ាក់សាំងក៏មិនបែងចែកជាប្រទេសណាដែរ ជាមួយគ្នានេះស្ថានទូតចិនក៏បានបង្ហាញការរំពឹងទុកថាវ៉ាក់សាំងដែលជាជំនួយរបស់ចិននិងវ៉ាក់សាំងដែលជាជំនួយរបស់កូវាក់នេះនឹងអាចជួយដល់ប្រជាជនកម្ពុជារួចផុតពីផលប៉ះពាល់នៃជំងឺកូវីដ-19 លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភរិយាបានទៅចាក់វ៉ាក់សាំងអាស្ត្រាសេនេកាដែលទើបមកដល់ប្រទេសកម្ពុជាកាលពីថ្ងៃគៀនៅមន្ទីរពេទ្យកាឡាមែតនៅព្រឹកថ្ងៃទី4ខែមីនាឆ្នាំ2021ការទទួលចាក់វ៉ាក់សាំងនេះពេលនេះគឺបន្តពីរុកលុកបាងខកខានចាក់វ៉ាក់សាំងស៊ីណូហ្វាមដែលជាជំនួយរបស់ចិនកាលពីថ្ងៃទី10ខែកុម្ភៈកន្លងទៅដោយសារតែលើសអាយុ វ៉ាក់សាំងស៊ីណូហ្វាមបើតាមលោកនាយករដ្ឋមន្ត្រីកម្ពុជាគឺអាចចាក់បានចំពោះមនុស្សដែលមានអាយុក្រោម60ឆ្នាំតែប៉ុណ្ណោះហើយបើលើសពីនេះគឺមិនមានប្រសិទ្ធភាពនោះឡើយក៏ប៉ុន្តែកូនៗរបស់លោកនិងមន្ត្រីវ័យក្រោម60ឆ្នាំផ្សេងទៀតស្ទើរតែបានចាក់វ៉ាក់សាំងរបស់ចិននេះ ការទទួលចាក់វ៉ាក់សាំងរបស់អង់គ្លេសនេះពេលនេះនឹងខកខានចាក់វ៉ាក់សាំងរបស់ចិននាពេលក្រោយមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរងនឹងការរិះគន់និងវាយប្រហារថារុកលោកមិនទុកចិត្តវ៉ាក់សាំងរបស់ចិនទើបមិនចាក់ហើយរុញឲ្យអ្នកផ្សេងចាក់វិញខណៈខ្លួនមកទទួលវ៉ាក់សាំងដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោក ក៏ប៉ុន្តែលោកហ៊ុនសែនបានទាត់ចោលនឹងការចោទប្រកាន់បែបនេះសម្រាប់លោកនាយករដ្ឋមន្ត្រីវ៉ាក់សាំងទាំងពីរសុទ្ធតែមានប្រសិទ្ធភាពដូចគ្នាតែវាខុសគ្នាត្រង់តម្រូវការលក្ខខណ្ឌក្នុងការចាក់តែប៉ុណ្ណោះ ហើយដូច្នេះហើយលោកបានប្រកាសថាវ៉ាក់សាំងបង្ការជំងឺកូវីដ-19ស៊ីណូហ្វាមរបស់ចិនត្រូវចាក់សម្រាប់មនុស្សដែលមានអាយុក្រោម60ឆ្នាំឯវ៉ាក់សាំងអាស្ត្រាសេនេកាសម្រាប់ចាក់ជូនមនុស្សដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅវ៉ាក់សាំងទាំងពីរនេះត្រូវបានកំណត់ចាក់ជាអាទិភាពសម្រាប់នៅរាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តព្រះសីហនុដែលកំពុងប្រឈមនឹងការរីករាលដាលខ្លាំងនៃជំងឺកូវីដ-19 ក្រោយទទួលបានការចាក់វ៉ាក់សាំងអាស្ត្រាសេនេកាស្របតាមនីតិវិធីរួចមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី4ខែមីនានេះក៏បានប្រកាសផ្តល់វ៉ាក់សាំងអាស្ត្រាសេនេកាជាអាទិភាពដល់អ្នកការទូតបរទេសជនបរទេសនិងដៃគូអភិវឌ្ឍន៍ដែលកំពុងស្នាក់នៅនិងធ្វើការនៅក្នុងប្រទេសកម្ពុជាដោយឥតគិតថ្លៃដោយប្រជាពលរដ្ឋកម្ពុជាទូទៅដែរព័ត៌មានលម្អិតយើងស្ដាប់ហេងសុកនេះ ប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនក្នុងសន្និសីទសារព័ត៌មានអំពីការចាក់វ៉ាក់សាំងប្រឆាំង COVID-19 បានថ្លែងបញ្ជាក់ជាសាធារណៈថាជនបរទេសដែលកំពុងស្នាក់នៅនិងបំពេញការងារនៅក្នុងប្រទេសកម្ពុជាទាំងអស់អាចទៅចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 បានដោយមិនគិតថ្លៃការសម្រេចផ្តល់វ៉ាក់សាំងដូចនេះ ក៏ព្រោះតែកម្ពុជាមិនមានការរើសអើងឬប្រកាន់ពូជសាសន៍ឡើយលោកហ៊ុនសែនថ្លែងបញ្ជាក់បន្ថែមកម្ពុជាសុខចិត្តចំណាយថវិកាទិញវ៉ាក់សាំងចាក់ជូនជនបរទេសដោយមិនគិតថ្លៃដើម្បីផ្តល់នូវសុខសុវត្ថិភាពដល់ជនបរទេសទាំងអស់ដែលបានមកស្នាក់នៅនិងមករស់នៅលើទឹកដីកម្ពុជាដោយគិត
ជាកម្រងកម្ពុជានឹងចាក់វ៉ាក់សាំងលើប្រជាពលរដ្ឋចំនួន ចំណែកជនបរទេសដូចជាមន្ត្រីការទូតមន្ត្រីអង្គការសហប្រជាជាតិនិងដៃគូអភិវឌ្ឍវិញលោកហ៊ុនសែនស្នើឲ្យគួរតែប្រើអាស្ត្រាហ្សេនីកាតែទោះយ៉ាងណាជនបរទេសទាំងអស់ដែលកំពុងស្ថិតនៅក្នុងប្រទេសកម្ពុជានៅតែអាចជ្រើសរើសបាននៅប្រភេទវ៉ាក់សាំងអាស្ត្រាហ្សេនីការឬក៏ស៊ីណូហ្វាមទៅតាមកម្រិតអាយុរបស់ខ្លួនបាន សូមបញ្ជាក់ថាកម្ពុជាទទួលបានវ៉ាក់សាំងស៊ីណូហ្វាមចំនួន60ម៉ឺនដូសពីប្រទេសចិនក្នុងជំហានទី1និងបន្តជំហានទី2 40ម៉ឺនដូសទៀតហើយនឹងជំនួយរបស់មជ្ឈមណ្ឌលកូវាក់ថ្នាំវ៉ាក់សាំងឈ្មោះអាស្ត្រាហ្សេនីកាដែលមានចំនួនប្រមាណ20%នៃប្រជាពលរដ្ឋកម្ពុជាដែលស្មើនឹងប្រាំមួយលានបួនសែនដូសក្នុងនោះអាចចាក់ឲ្យប្រជាពលរដ្ឋចំនួន3លាន2សែននាក់ ព្រោះប្រជាពលរដ្ឋម្នាក់ត្រូវទទួលបានវ៉ាក់សាំងពីរដូសគិតចាប់ត្រឹមថ្ងៃទី10ខែកុម្ភៈដែលកម្ពុជាទទួលបានវ៉ាក់សាំងដំបូងជាជំនួយឥតសំណងរបស់ចិននិងវ៉ាក់សាំងអាស្ត្រាហ្សេនីកាពីមជ្ឈមណ្ឌលកូវាក់មកនេះកម្ពុជាទទួលបានការចាក់វ៉ាក់សាំងសរុបចំនួន 12,458 នាក់និងមន្ត្រីស៊ីវិលនគរបាលចំនួន 41,519 នាក់ហើយសូមរំលឹកជូនដែរថាតាមស្ថិតិជនបរទេសពីអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃឆ្នាំ2020ជនបរទេសដែលមានវត្តមាននៅក្នុងប្រទេសកម្ពុជាទាំងអស់មានចំនួនជាង1,500,000នាក់ ក្រៅពីអ្នកការទូតជនបរទេសនិងដៃគូអភិវឌ្ឍដែលកំពុងស្នាក់នៅកម្ពុជាអាចចាក់វ៉ាក់សាំងអាស្ត្រាហ្សេនីកាដែលឥតគិតថ្លៃហើយនោះអ្នកលក់ដូរនិងនិស្សិតដែលត្រៀមទៅសិក្សានៅក្រៅប្រទេសក៏អាចចាក់វ៉ាក់សាំងកូវីដ-19ដោយក្រុមគោលដៅអាទិភាពផ្សេងទៀតបានដែរនេះជាការអនុញ្ញាតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកមិញនេះបើតាមលោកហ៊ុនសែននិស្សិតដែលត្រូវទៅសិក្សានៅក្រៅប្រទេសនិងអ្នកលក់ដូរអាយុ
ានបានយកវេទិកាសន្និសីទកាសែតនៅព្រឹកមិញនេះប្រកាសជាថ្មីថាលោកនឹងបន្តឈរឈ្មោះជាបេក្ខជននាយករដ្ឋមន្ត្រីបន្តទៀតនៅក្នុងការបោះឆ្នោតសកលឆ្នាំ2023ខាងមុខនេះការប្រកាសរបស់លោកហ៊ុនសែនយ៉ាងដូចនេះជាការឆ្លើយតបទៅកាន់ក្រុមមន្ត្រីអតីតបកប្រឆាំងជាបន្តសូមស្ដាប់ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូចតទៅអ្នកខ្លះគេអាចឌឺថាដោះស្រាយតែប្រជាជនខ្លួនឯងមិនបានវល់ទៅដោះស្រាយឲ្យជួនបោះទេសូមទោសចាំណាយឡើងធ្វើនយោបាយរដ្ឋមន្ត្រីណាយកំណត់ធ្វើខ្លួនឯងទៅនៅពេលដែលខ្ញុំធ្វើនយោបាយរដ្ឋមន្ត្រីគឺខ្ញុំមានសិទ្ធិសម្រេចចិត្តនឹងធ្វើការមិនយកប្រាក់ព្យាបាលមិនយកប្រាក់ពីជួនបោះទេក្នុងករណីកូវីដនេះប៉ុន្តែពេលដែលណាយធ្វើនយោបាយរដ្ឋមន្ត្រីចាំណាយគិតប៉ុន្តែមិនដឹងថាឆ្នាំណាទេប្រហែលជាដល់រងចាំដល់ថ្ងៃទី31ខែកុម្ភៈជារៀងរាល់ឆ្នាំពួកខ្ញុំនៅតែបន្តនៅនឹងណាងាយងាប់ទៅណាឥឡូវបានវាក់សាំងចូលខ្លួនទៀតអត់ងាយងាប់សោះហើយខ្ញុំអត់ប្រកាសឥឡូវឈប់ប្រកាសពីរឿង10ឆ្នាំ20ឆ្នាំធ្វើឲ្យតល់តែឈប់ចង់ធ្វើកុំឲ្យវាបាក់ពេកបន្តិចទេអំណាចឲ្យហ៊ុនម៉ាណែតតែទេអំណាចឲ្យទៅអ្នកនេះឲ្យទៅនោះឥឡូវមិនបាច់ទេហ្មងនៅយ៉ាងត្មងថ្ងៃ5ខែមិថុនាបោះឆ្នោតឃុំសង្កាត់2022ឆ្នាំក្រោយប្រកាសរួចពីម្សិលរួចហើយខែកក្កដាឆ្នាំ2023បោះឆ្នោតតែជាថ្មីហើយខ្ញុំនៅតែជាបេក្ខជននាយករដ្ឋមន្ត្រីអ្នកណាចង់ឈ្នះមកឈរមកក្នុងក្របខ័ណ្ឌនៃច្បាប់កំណត់នៃច្បាប់កំណត់ហើយបើណៃចង់ផ្ដួលតាមផ្លូវដោយដែលណៃបានប្រកាសកន្លងទៅឲ្យកងទ័ពឲ្យនគរបាលឲ្យកម្លាំងប្រាវុធបែរចំក្នុងមកផ្ដួលតាមរបៀបឧបឃាតណៃត្រូវទទួលរបៀបម៉េចនឹងរឿងរបស់ណៃឯង
สมาคมสมปองเนสซาปอดมินกัมพูชีหากาถาเคมโบจาบานเจงสิกดายทลายการตัวตู้อามินกาเกอร์รบสไรเพียบหนังสัตว์ตัวบานปอดมินระบาดเนสซาปอดมินในขนมประกาศจะวัดสังกาปีโควิดดับประมูลการตัวตู้ระบาดเคมโบจาทัวร์ล้างบรรทออปีเนสซาปอดมินมกปีสถาบันมวยจุ่มนุ่นตะบานหามขวดมันเอาโจรวมหยกปอดมินในขนมประกาศได้ประมุกรถทับิบาลหนึ่งแผลเยื่อตัวตู้จะวัดสังเนื้อมันตีเป็ดการละมัดการปีเปลือกไม่หนีบรรดาซาปอดมินได้ตะบานหามขวดอย่างนู้รวมมินVOA Reuters AP VOD Cambodia នឹងថ្មីថ្មីជាដើមតែផ្ទុយពីនេះកម្ពុជាមើលឃើញថាសារព័ត៌មាន Friend You ទ្រទូចិត្តកម្ពុជា Bayon និង CNC ត្រូវបានអនុញ្ញាតឲ្យចូលរួមយកព័ត៌មាននៅក្នុងព្រឹត្តិការណ៍នេះនេះបើតាមកម្ពុជារាជធានីភ្នំពេញខេត្តកណ្ដាលក្រុងព្រះសីហនុជាគោលដៅអាសន្នក្នុងការរីករាលដាលនៃជំងឺ COVID-19 ដើម្បីឆ្លើយតបនឹងស្ថានភាពនេះក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីជូនដំណឹងបន្តផ្អាកដំណើរការគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជននៅរាជធានីភ្នំពេញខេត្តកណ្ដាលនិងក្រុងព្រះសីហនុស្រុកស្ទឹងហៅនៃខេត្តព្រះសីហនុរហូតដល់ចប់ព្រឹត្តិការណ៍សហគមន៍20កុម្ភៈជំនួសឲ្យការទៅសាលារៀនក្រសួងអប់រំតម្រូវឲ្យគ្រឹះស្ថានសិក្សាទាំងអស់ត្រូវបន្តដំណើរការបង្រៀននិងរៀនតាមរយៈប្រព័ន្ធអេឡិចត្រូនិកកិត្តិកម្មថ្ងៃទី4ខែមេសានេះចំនួនអ្នកឆ្លងកូវីដ19ដែលកម្ពុជាបានរកឃើញមានការកើនឡើងដល់ទៅ1909អ្នកនិងអ្នកជាសះស្បើយមានចំនួន484អ្នកយើងងាកមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញម្ដងដោយបន្តក្រឡេកទៅមើលបញ្ហារបស់ភូមាកាលពីថ្ងៃពុធម្សិលមិញនេះកងទ័ពភូមាបានបង្ក្រាបបាតកម្មដោយប្រើកម្លាំងខ្លាំងបំផុតបណ្ដាលឲ្យស្លាប់មនុស្សយ៉ាងហោចណាស់38នាក់នេះបើផ្អែកតាមប្រភពរបស់អង្គការសហប្រជាជាតិទោះជាយ៉ាងនេះក្ដីនៅថ្ងៃប្រហ័ននេះប្រជាជនភូមានៅតាមទីក្រុងធំៗនៅតែបន្តចុះផ្លូវជួបជុំស្រែកតវ៉ាប្រឆាំងនឹងរបបសឹកយោធាបើទោះបីជាម្នាក់ៗមានស្មារតីភ័យខ្លាចថានឹងប្រឈមនឹងក្របកំភ្លើងក៏ដោយចុះព័ត៌មានលម្អិតយើងស្ដាប់មុំពិសីនៅទីក្រុងរងគូនបាតកោបានបន្តជួបជុំគ្នាជាក្រុមតូចតូចនៅច្រានកន្លែងដោយពួកគេបានរៀបចំយកកង់ឡានពូកក្រែឫស្សីថ្មឥដ្ឋនិងបាវខ្សាច់ជាដើមយកមកគោធ្វើជារនាំងដើម្បីការពារខ្លួនពីការបាញ់រះរបស់សមត្ថកិច្ចនៅតាមផ្លូវបាតកោបានយករូបថតលោកឧត្តមសេនីយ៍មានអង្គលៀងទៅបិទនៅលើថ្នល់ដើម្បីធ្វើជាឧបសគ្គព្រោះកងទាហានភូមាដែលមកបង្ក្រាបពួកគេនឹងមិនហ៊ានដើរជាន់រូបថតទាំងនោះទីសង្កាត់សានឈុងក្នុងទីក្រុងរងគូនបានក្លាយទៅជាទីលានសមរភូមិតែក្រុមបាតកោភូមានៅតែបន្តមកទីនេះដោយមិនញញើតលោកធិនសាឈុនឡេយីបាតកោម្នាក់បានប្រាប់អ្នកយកព័ត៌មានបារាំង AFP ថាកាលពីថ្ងៃពុធម្សិលមិញគឺជាថ្ងៃដ៏សោកសង្រេងបំផុតលោកថា60ឆ្នាំមកហើយតែកងទ័ពភូមាមិនបានផ្លាស់ប្ដូរទាល់តែសោះលោកអះអាងថាទោះជាយ៉ាងណាក៏ដោយលោកនិងបាតកោឯទៀតត្រូវតែមានវត្តមាននៅទីនេះដើម្បីតស៊ូឬបំរះនឹងអំណាចផ្ដាច់ការនេះនៅទីក្រុងម៉ាន់ដាឡេដែលជាទីក្រុងធំទី2របស់ភូមានៅថ្ងៃប្រហ័ននេះមានមនុស្សជាច្រើនពាន់នាក់បានជួបជុំគ្នាដើម្បីដង្ហែសពយុវតីអាយុ19ឆ្នាំម្នាក់ឈ្មោះចាលស៊ីនដែលបានស្លាប់ដោយគ្រាប់កាំភ្លើងរបស់សមត្ថកិច្ចកាលពីថ្ងៃពុធគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យបានប្រកាសថានឹងបង្ហូតទង់ជាតិតែពាក់កណ្ដាលនៅទីស្នាក់ការបកដើម្បីគោរពវិញ្ញាណក្ខន្ធអ្នកស្លាប់ទាំងអស់សូមបញ្ជាក់ថាយោងតាមប្រភពរបស់អង្គការសហប្រជាជាតិកាលពីថ្ងៃពុធទី3ខែមីនាមានបាតកោយ៉ាងហោច38នាក់បានស្លាប់ដោយរងគ្រាប់កាំភ្លើងរបស់សមត្ថកិច្ចលោកប្រធានាធិបតីបារាំងក៏ដូចជាលោកស្រី Michelle Bachelet អគ្គស្នងការទទួលបន្ទុកកិច្ចការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានថ្លែងថ្កោលទោសនិងអំពាវនាវឲ្យកងទ័ពភូមាត្រូវឈប់បាញ់សម្លាប់ប្រជាជនភូមាតទៅទៀតដោយឡែកលោកស្រី Christine Schana Bergener តំណាងអង្គការសហប្រជាជាតិសម្រាប់កិច្ចការភូមាបានតាក់ទងជាមួយកងទ័ពភូមាដោយលោកស្រីបានបញ្ជាក់ថាអង្គការសហប្រជាជាតិនឹងចាត់វិធានការចាំបាច់ដើម្បីបិទបញ្ចប់អំពើហិង្សានិងបានស្នើថាលោកស្រីចង់ទៅភូមាដោយផ្ទាល់តែក្រុមកងទ័ពភូមាបានឆ្លើយយ៉ាងខ្លីមកវិញថាលោកស្រីមិនអាចមកបានទេនេះពេលនេះគូបញ្ជាក់ថាគិតមកត្រឹមពេលនេះមានមនុស្សយ៉ាងហោច1700នាក់ដែលត្រូវបានគេចាប់ខ្លួននិងចោទប្រកាន់ក្នុងចំណោមនោះមានអ្នកកាសែតចំនួន6នាក់ដែលជាប់ចោទពីបទបង្កភាពចលាចលសង្គមផ្សព្វផ្សាយព័ត៌មានមិនពិតអ្នកកាសែតទាំងនេះអាចប្រឈមនឹងទោសជាប់ពន្ធនាគាររយៈពេល3ឆ្នាំ
នៅថ្ងៃពុធទី3មិនិលលោកស្រីហ្វាទូបែនជូដារដ្ឋអញ្ញាណនៃតុលាការប្រមត្តនអន្តរជាតិហៅកាត់ជាភាសាអង់គ្លេស ICC បានប្រកាសបើកការស៊ើបអង្កេតលើបទឧក្រិដ្ឋកម្មសង្គ្រាមជាយថាហេតុនៅដែនដីប៉ាឡេស្ទីនចាប់តាំងពីខែមិថុនាឆ្នាំ2019រដ្ឋអំណាចប៉ាឡេស្ទីនដែលជាសមាជិករបស់ ICC បានសាទរចំពោះសេចក្តីសម្រេចរបស់លោកស្រីបែនជូដានិងថាការស៊ើបអង្កេតនេះវាគឺជារឿងចាំបាច់និងបន្ទាន់ដើម្បីរកយុត្តិធម៌ឲ្យជន
ICC បាន បញ្ចេញ ប្រតិកម្ម ខឹង សម្បារ ដោយ ចាត់ ទុក ការ សម្រេច របស់ ICC ថា ជា ការ ប្រឆាំង ទៅ នឹង ជន ជាតិ ជ្វីស ប្រតិកម្ម ប្រឆាំង នឹង ការ សម្រេច របស់ ICC ក៏ មាន ពី សហរដ្ឋ អាមេរិក ដែល ជា សម្ព័ន្ធមិត្ត ចាក់ ទឹក មិនលិច របស់ អ៊ីស្រាអែល ផង ដែរ បន្តិច ទៀត យើង នឹង មាន បទ អន្តរាគម លម្អិត របស់ គួយ គុន ធីរ៉ា នៅ ក្នុង នីតិ ប្រតិកម្ម អន្តរជាតិ ប្រចាំ ថ្ងៃ នា ពេល បន្តិច ទៀត សម្រាប់រដ្ឋបាលថ្មីរបស់សហរដ្ឋអាមេរិកដឹកនាំដោយលោកโจไบเดนចិនគឺជាគូប្រជែងដល់គ្រោះថ្នាក់នឹងដល់សំខាន់បំផុតនៅក្នុងភូមិសាស្ត្រនយោបាយជាមួយនឹងសហរដ្ឋអាមេរិកនេះគឺជាការលើកឡើងនៅក្នុងឯកសារផ្លូវការមួយកម្រាស់ 9 ប្រទេសតែមួយគត់ដែលអាចមានលទ្ធភាពប្រណាំងប្រជែងតទល់ជាមួយសហរដ្ឋអាមេរិកដោយបូកផ្សំនៅអំណាចសេដ្ឋកិច្ចអំណាចការទូតយោធានិងបច្ចេកវិទ្យានៅចំពោះមុខប្រព័ន្ធអន្តរជាតិដែលមានស្ថិរភាពនិងបើកចំហនេះគឺជាអ្វីដែលមានសរសេរនៅក្នុងឯកសារសន្តិសុខជាតិរបស់រដ្ឋាភិបាលលោកโจไบเดน ឯកសារនេះបានបញ្ជាក់ថាមានសំណុំរឿងជាច្រើនដែលចិននិងសហរដ្ឋអាមេរិកត្រូវប្រជែងប្រឈមមុខដាក់គ្នាក្នុងនោះគឺមានដូចជាបញ្ហាតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិករបៀបធ្វើជំនួញរបស់ចិនបញ្ហាហុងកុងបញ្ហាតៃវ៉ាន់និងការរំលោភសិទ្ធិមនុស្សនៅតំបន់ស៊ីនជៀងជាដើមនៅក្នុងសន្ទរកថាមួយថ្លែងនៅក្រសួងការបរទេសអាមេរិកលោកអានតូនីប្លីនកិនប្រមុខការទូតអាមេរិកបានលើកឡើងថាទំនាក់ទំនងរបស់អាមេរិកជាមួយនឹងចិនគឺថា
ែងហើយពេលណាចាំបាច់ត្រូវតទល់ប្រឆាំងគឺត្រូវតែប្រឆាំងលោកប្រមុខការទូតអាមេរិកថ្មីរូបនេះបានបន្ថែមថាការសន្ទនាជាមួយចិនគឺត្រូវតែធ្វើដោយឈរលើតម្លៃនៃមនសិការរបស់សហរដ្ឋអាមេរិកដែលការពារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សព្រោះថាបើអាមេរិកមិនធ្វើទេនោះចិននឹងកាន់តែបានដៃធ្វើអ្វីតាមចិត្តដោយគ្មាននរណាហ៊ានចាប់ទោសកំហុសឡើយគូរំលឹកថាតេតិនទៅនឹងគោលជំហរជាមួយនឹងចិនរដ្ឋាភិបាលលោកជូបៃដិនធ្លាប់បានបញ្ជាក់កន្លងមករួចហើយថានឹងបន្តអនុវត្តបន្ទាត់នយោបាយដែលរដ្ឋាភិបាលលោកដូណាល់ត្រាំបានកំណត់តែយ៉ាងណាលោកជូបៃដិនបានសន្យាថានឹងលុបចោលនៅទ្រឹស្ដី America First របស់លោកដូណាល់ត្រាំដោយធ្វើយ៉ាងណាងាកមកផ្ដល់តម្លៃដល់ទ្រឹស្ដីពហុភាគីនិយមហើយសហការឲ្យបានច្រើនជាមួយសម្ព័ន្ធមិត្តរបស់អាមេរិកដើម្បីទប់ទល់ជាមួយចិនជាបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកស្ដាប់ជាទីគោរពលោកអ្នកនាងកំពុងតែបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ការផ្សាយរបស់យើងជាបន្តដំបងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយញឹមសុផលបន្ទាប់មកទៀតគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃគឺជាការរៀបចំជូនដោយទុចគុនធីរាគុនធីរានឹងលើកឡើងអំពីតុលាការព្រហ្មទណ្ឌអន្តរជាតិសម្រាប់បើកការស៊ើបអង្កេតលើបទឧក្រិដ្ឋកម្មជាយថាហេតុនៅដែនដីប៉ាឡេស្ទីនហើយចុងក្រោយគឺជានាទីបទយកការរៀបចំជូនដោយហេងសុកនីញាវប្រចាំថ្ងៃក្រោយពីមានការរកឃើញកាន់តែច្រើនទៅច្រើនទៅនៅរៀងរាល់ថ្ងៃចាប់តាំងពីផ្ទុះព្រឹត្តិការណ៍ឆ្លងចូលសហគមន៍នៃជំងឺ COVID-19 កាលពីថ្ងៃទី20កុម្ភៈមកអញ្ញាធិការខេត្តព្រះសីហនុនៅថ្ងៃនេះបានប្រកាសបិទខេត្តមិនឲ្យមានការចរាចរចិនចូលរវាងខេត្តព្រះសីហនុនិងខេត្តរាជធានីផ្សេងទៀតទេវិធានការនេះត្រូវបានធ្វើឡើងទៅលើចំណុចសំខាន់សំខាន់ចំនួន3កន្លែងនៅព្រំប្រទល់រវាងខេត្តព្រះសីហនុនិងខេត្តកោះកុងខេត្តកំពង់ស្ពឺនិងខេត្តកំពត
លោកខៀងភិរមអ្នកនាំពាក្យសាលាខេត្តព្រះសីហនុលើកឡើងថារថយន្តដឹកទំនិញត្រូវបានអនុញ្ញាតឲ្យចេញចូលតែក្នុងរថយន្តមួយគ្រឿងត្រូវអនុញ្ញាតឲ្យមានមនុស្សតែ2នាក់ប៉ុណ្ណោះលោកថាជាទូទៅប្រជាពលរដ្ឋខ្មែរនិងជនបរទេសបានស្ដាប់ការណែនាំរបស់រដ្ឋបាលខេត្តនៅក្នុងការអនុវត្តវិធានការសុវត្ថិភាពជាបន្តសូមស្ដាប់កិច្ចសម្ភាសន៍ទាំងស្រុងរវាងញឹមសុផលជាមួយនឹងលោកខៀងភិរមដូចតទៅជំរាបសួរលោកខៀងភិរមបាទបាទសូមជម្រាបសួរបាទអរគុណដែលលោកអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RF បានធ្វើកិច្ចសម្ភាសនៅពេលនេះបាទបន្ទាប់ពីមានការឆ្លងរាលដាលនៃជំងឺ COVID-19 សហគមន៍បាទចាប់តាំងពីថ្ងៃទី20ខែកុម្ភៈមករដ្ឋបាលខេត្តព្រះសីហនុនៅថ្ងៃប្រហ័សនេះបានប្រកាសប្រាប់ប្រជាពលរដ្ឋនិងសាធារណជនដែលកំពុងស្នាក់នៅធ្វើការនិងប្រកបអាជីវកម្មនៅក្នុងខេត្តព្រះសីហនុផ្អាកការធ្វើដំណើរចេញចូលខេត្តព្រះសីហនុជាបណ្ដោះអាសន្នលើកលែងតែរថយន្តដឹកទំនិញនិងរថយន្តសង្គ្រោះបន្ទាន់បាទដើម្បីទប់លំដាប់ភាពនេះឲ្យរដ្ឋបាលខេត្តគ្រប់គ្រងបាននៅអ្នកឆ្លងជំងឺ COVID-19 អ្នកមានការពាក់ព័ន្ធជាមួយនឹងអ្នកជំងឺនិងទីតាំងដែលមានការពាក់ព័ន្ធនានាឲ្យបានឆាប់ចប់សពគ្រប់លោកខៀងភិរមលោកអាចបញ្ជាក់បានទេថាចំណាត់ការរបស់អាជ្ញាធរដែលបានបិទខេត្តនោះគឺបិទយ៉ាងដូចម្តេចទៅបាទបាទសូមអរគុណចំពោះសំណួរនេះតោងទៅនឹងសក្តីជូនដំណឹងលេខ 114/21 សជណ្ណបាទចុះថ្ងៃទី4ខែមីនាឆ្នាំ2021នេះគឺរដ្ឋបាលខេត្តរបស់យើងគឺសម្រាប់លើចំណុច3ធំធំណាទី1គឺពាក់ព័ន្ធទៅនឹងផ្អាកការចល័តឬក៏ធ្វើដំណើរទៅតាមមធ្យោបាយដូចជារថយន្តរថយន្តឈ្នួលរថយន្តតាក់ស៊ីបាទរថយន្តក្រុងរថយន្តធ្វើដំណើរទិសចរឬក៏លក្ខណៈគ្រួសារដែលចាក់ចេញណាពីខេត្តព្រះសីហនុក៏ដូចជាពីបណ្ដាខេត្តទាំងនេះខេត្តផ្សេងចូលមកក្នុងខេត្តព្រះសីហនុរបស់យើងហ្នឹងអាចជាបដិសន្ធហើយនៅក្នុងនោះតកតងទៅនឹងរថយន្តដឹកទំនិញបាទរថយន្តសង្គ្រោះបន្ទាន់គឺយើងនៅដាក់ឲ្យដំណើរការមានន័យថាអនុញ្ញាតឲ្យដំណើរការជាធម្មតាដោយមិនមានការខត់ខាំងខាងខត់អីទេប៉ុន្តែនៅក្នុងនោះក៏យើងពិនិត្យបន្ថែមណាទៅលើលក្ខខណ្ឌតម្រូវមួយចំនួនដោយរថយន្តដឹកទំនិញគឺតម្រូវឲ្យមានតែ2នាក់ទេគឺមានអ្នកបើកបរមួយរូបហើយនឹងជំនួយការគាត់មួយរូបដែលយើងហៅថាព្រូរជនបាទហើយក៏មានការពិនិត្យកម្ដៅអីផ្សេងផ្សេងទៅតាមទីតាំងគោលដៅដែលយើងបានដាក់នៅតាមបណ្ដាច្រកព្រំប្រទល់ខេត្តនិងខេត្តបាទបាទទន្ទឹមនឹងនេះផងដែរគឺក៏យើងបញ្ឈប់ណានៅការជួបជុំគ្នានៅទីកន្លែងប្រមូលផ្ដុំច្រើនកកក្នុងករណីមិនចាំបាច់ដោយអនុវត្តទៅតាមកន្លងថ្មីហើយដែលខិតខំអនុវត្តឲ្យបានមឹងម៉ាត់បំផុតនៅវិធានការរបស់សម្ដេចអគ្គមហាសេនាបតីលោកចូហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជានិងសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនបំផុតដែលមានគោលការណ៍3ការពារនិង3គុំជាដើមនោះបាទបាទមានន័យថាក្រៅពីរថយន្តដឹកទំនិញដែលមានការអនុញ្ញាតតែមនុស្ស2នាក់ហ្នឹងក្រៅពីនេះរថយន្តផ្សេងផ្សេងទៀតចេញក៏មិនឲ្យចេញចូលក៏មិនឲ្យចូលអញ្ចឹងបាទតែមែនតើទៅគឺយើងពិនិត្យទៅលើស្ថានភាពជាក់ស្ដែងបន្ថែមតែលក្ខខណ្ឌនៃការអនុញ្ញាតនោះគឺយើងមើលទៅលើភាពចាំបាច់ហើយយើងមើលឃើញថារថយន្តដឹកទំនិញគឺត្រូវតែមានការដឹកជញ្ជូនណាការផ្លាស់ប្ដូរទំនិញចេញចូលបាទពីខេត្តព្រះសីហនុទៅបណ្ដារាជធានីខេត្តផ្សេងទៀតហើយអាចថាពីបណ្ដារាជធានីខេត្តផ្សេងទៀតចូលមកក្រុងព្រះសីហនុវិញនេះវាជាចរន្តនៃការសេដ្ឋកិច្ចដែលយើងត្រូវធ្វើជាប្រចាំហើយបើយើងមើលទៅក៏មិនមែនជាបញ្ហាប្រឈមច្រើនប៉ុន្តែសម្រាប់ការដែលយើងរដ្ឋបတ်នោះគឺយើងមើលទៅលើការបណ្ដុំមនុស្សដែលមិនមានភាពចាំបាច់ខ្លាំងដោយថាដំណើរកំសាន្តទេសចរអីផ្សេងផ្សេងដែលលោកចិញ្ចូលនោះគឺយើងត្រូវស្នើសុំអាចជាបណ្ដោះអាសន្នសិនហើយបើពាក់ព័ន្ធទៅនឹងរជនដឹកកម្មករវិជាការចាំបាច់បាទដែលអាចឆ្លងកាត់ប៉ុន្តែទោះបីជាយ៉ាងណាក៏យើងត្រូវត្រួតពិនិត្យអីបន្ថែមដែរដើម្បីធានាថាមិនមានបញ្ហាឬក៏ការប្រឈមអីផ្សេងផ្សេងបាទបាទបើនិយាយអំពីចំណុចបិទវិញពីខេត្តព្រះសីហនុមកកាន់ខេត្តរាជធានីផ្សេងលោកភិរមអាចឧទាហរណ៍ត្រឹមថាផ្លូវជាតិលេខ41តើមានការបិទនៅត្រង់ចំណុចណាទៅបាទនៅចំណុចផ្លូវជាតិលេខ4គឺយើងបានបិទទី1នៅត្រង់ព្រំប្រទល់ខេត្តកំពង់ស្ពឺជាមួយនឹងខេត្តព្រះសីហនុចំណុចពេញណលចំណុចទី2គឺនៅព្រំប្រទល់ខេត្តកោះកុងជាមួយនឹងខេត្តព្រះសីហនុដែរនៅលើភូមិសាស្ត្រទឹកដីកំពង់សិលាហើយចំណុចដែលយើងបិទហ្នឹងគឺផ្លូវបំបែកស្រែអំបិលជ
ចំណុចទី3ព្រំប្រទល់រវាងខេត្តកំពតនិងខេត្តព្រះសីហនុនៅក្នុងភូមិសាស្ត្រស្រុកព្រៃនប់គឺយើងបិទនៅចំណុចស្ពានត្រពាំងរពៅបាទទាំង3ទីតាំងនេះជាទីតាំងសំខាន់ដើម្បីយើងត្រួតពិនិត្យការការពារការចិញ្ចូនបាទជាគោលការណ៍បាទវិធានការនេះនឹងត្រូវអនុវត្តរហូតទៅដល់ថ្ងៃណាទៅបាទ ប្រធានការនេះគឺយើងនឹងអនុវត្តរហូតដល់ដំណើរការជូនដំណឹងសារជាថ្មីយើងអាចនិយាយបានថាស្ថានភាពនៅក្នុងខេត្តព្រះសីហនុជាពិសេសនៅទីក្រុងព្រះសីហនុហ្នឹងមានភាពល្អប្រសើរណាស់បាទដោយឡែកបាទចំពោះសកម្មភាពរបស់ប្រជាពលរដ្ឋប្រកបការងារនិងធ្វើអាជីវកម្មនៅក្នុងខេត្តព្រះសីហនុទាំងមូលបាទមកដល់ពេលនេះតើពួកគាត់មានស្ថានភាពយ៉ាងណាដែរបាទ បើយើងនិយាយសម្រាប់ខេត្តព្រះសីហនុដែលឡែកនៅក្រុងព្រះសីហនុយើងឃើញថាទីតាំងផ្នែកចំនួនហ្នឹងក៏មានសភាពស្ងប់ស្ងាត់ហើយទីតាំងផ្នែកចំនួនផ្សេងទៀតហ្នឹងក៏នៅដំណើរការជីវកម្មជាធម្មតាបងប្អូនប្រជាពលរដ្ឋយើងហ្នឹងលោកនៅប្រកបរបរទទួលទានជាធម្មតាបាទហើយនៅតាមបណ្ដាក្រុងស្រុកផ្សេងៗហ្នឹងក៏នៅដំណើរការការរកស៊ីប្រកបរបរទទួលទានហ្នឹងក៏យើងឃើញថាជាធម្មតាដែរ ព្រោះតែក្នុងនោះអាជ្ញាធររបស់យើងក្នុងនាមគណៈវិជាការឯកភាពខេត្តបានដាក់ចេញនៅគោលដៅឬក៏វិធានការការចុះអប់រំបានណែនាំបងប្អូនប្រជាពលរដ្ឋរបស់យើងនៅគោលការណ៍របស់ក្រសួងសុខាភិបាលក៏ដូចជាអនុសាសន៍ដល់ខ្ពស់របស់សម្តេចទេជោហ៊ុនសែនហើយបានតាមស្របនៅអនាម័យការពាក់ម៉ាស់និងគម្លាតសុវត្ថិភាព ហើយយើងក៏បានបញ្ជូនម៉ាស់ទៅបណ្ដាក្រុងស្រុកទាំងអស់ហើយនឹងចែកបន្តទៅមូលដ្ឋានដើម្បីផ្ដល់ជូនដល់ប្រជាពលរដ្ឋរបស់យើងហើយបានគ្រប់គ្រប់គ្នាហើយជាពិសេសគឺយើងត្រូវតែពាក់ម៉ាស់ដាច់ខាតនៅពេលដែលយើងចេញមកទីតាំងសាធារណៈកាត់បន្ថយការប្រមូលផ្ដុំការជួបជុំគ្នាឬក៏ការរៀបចំនៅពិធីសាសនាផ្សេងៗបាទដើម្បីយើងចូលរួមនៅក្នុងការទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 ក្នុងសហគមន៍អញ្ចឹងបើយើងគិតត្រឹមមកនេះតំបន់ដែលជា ទីតាំងដែលយើងបានបិទផ្អាកជាបណ្ដោះអាសន្នហើយជួបទីតាំងនៅនោះគឺជាមណ្ឌលចាត់តាំងលេខ7ជាផ្លូវការមាន37ទីតាំងបាទជាទូទៅទាំងប្រជាពលរដ្ឋខ្មែរនិងជនបរទេសដែលកំពុងរស់នៅនិងធ្វើការប្រកបអាជីវកម្មនៅក្នុងខេត្តព្រះសីហនុតើពួកគាត់បានស្ដាប់បំរាមរបស់អាជ្ញាធរទេបាទបើយើងនិយាយជារួម ទាំងអ្នកវិនិយោគទាំងអាជីវករទាំងបងប្អូនប្រជាពលរដ្ឋរបស់យើងគឺបានចូលរួមស្ដាប់តាមការណែនាំក៏ដូចជាសេចក្តីអំពាវនាវរបស់រដ្ឋបាលខេត្តហើយយើងគិតមកត្រឹមពេលនេះយើងបានចេញលិខិតអំពាវនាវចំនួន 5 លើកហើយអានឹងយើងអាចរាប់បញ្ចូលទាំងសេចក្តីជូនដំណឹងឬក៏សេចក្តីសម្រេចផ្សេងៗទៅយើងឃើញថាមានការចូលរួមបានភាគច្រើនមកយើងមើលទៅលើទីតាំងដែលជាគោលដៅឈរជើងរបស់ កងកម្លាំងរបស់យើងនៅក្នុងការបងប្អូនជាប្រវត្តិយើងក៏លោកមិនទៅគៀកទៅទីតាំងដែរហើយការធ្វើចរាចរណ៍ក៏យើងឃើញថារៀងរង្វើលដែរពីន័យថាគាត់មានការយល់ដឹងច្រើនហើយមិនការរៀបចំពិធីអីធំដុំអីហ្នឹងក៏យើងឃើញថាមិនសូវមានភាពច្រើនហ្នឹងឃើញថាគាត់នៅតែទីតាំងរបស់គាត់គាត់អត់ចល័តចេញចូលអីញឹកញាប់ទេបាទកត្តាទាំងអស់នេះហើយដែលយើងចង់បានឲ្យបងប្អូនយើងបើមិនចាំបាច់គឺកុំចេញកុំចល័ត អញ្ចឹងបើសិនកាលណាយើងអត់ចេញយើងមិនចល័តឬក៏យើងមិនប្រមូលផ្ដុំគ្នាវាបានផ្ដល់លទ្ធភាពកាន់តែល្អប្រសើរដល់ក្រុមការងារចម្រោះរបស់ខេត្តយើងគ្រប់គ្រងបានលើសេដ្ឋកិច្ចទៅលើទីតាំងដែលមានការពាក់ព័ន្ធ បាទតកតងទៅនឹងសកម្មភាពសាងសង់អភិវឌ្ឍទាំងហេដ្ឋារចនាសម្ព័ន្ធនិងអាគារគ្រប់ប្រភេទមានអាគារខ្ពស់អីជាដើមនឹងតើសកម្មភាពទាំងអស់នឹងត្រូវបានផ្អាកជាបណ្ដោះអាសន្នសិនឬក៏នៅតែមានសកម្មភាពធម្មតាទេបាទ ពាក់ព័ន្ធទៅនឹងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធជាពិសេសផ្លូវទាំង34ខ្សែក្រោមការដឹកនាំរបស់គណៈកម្មាធិការ ជាតិគ្រប់គ្រងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជានិងផ្លូវ11ខ្សែផ្សេងទៀតក្រោមការដឹកនាំរបស់ក្រសួងសាធារណការដឹកជញ្ជូនគឺនៅមានសកម្មភាពស្ថាបនាជាធម្មតាទេនឹងមិនមានការផ្អាកឬក៏ឧបសគ្គណាទេហើយតម្លៃតកតងទៅនឹងសំណង់អគារឃើញថាវានៅមានសកម្មភាពតិចតួច
កន្លែងខ្លះក៏លោកផ្អាកសិនដោយសារស្ថានភាពបាទដោយអស់ពេលបាទជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់លោកខៀងភិរមដែលជាអ្នកនាំពាក្យសាលាខេត្តព្រះសីហនុដែលលោកបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់នូវកិច្ចសម្ភាសដល់វិទ្យុបារាំង RFE យើងខ្ញុំសូមអរគុណនិងជម្រាបលាបាទបាទសូមអរគុណច្រើនបាទនៅថ្ងៃពុធទី3មិនិលលោកស្រីហ្វាទូបែនស៊ូដារដ្ឋអញ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិហៅកាត់ជាភាសាអង់គ្លេស ICC បានប្រកាសបើកការស៊ើបអង្កេតលើបទឧក្រិដ្ឋកម្មសង្គ្រាមជាយថាហេតុនៅលើដែនដីប៉ាឡេស្ទីនចាប់តាំងពីខែមិថុនាឆ្នាំ2014រដ្ឋអំណាចប៉ាឡេស្ទីនដែលជាសមាជិករបស់ ICC បានសាទរចំពោះសេចក្តីសម្រេចរបស់លោកស្រីបែនស៊ូដានឹងថាការស៊ើបអង្កេតនេះគឺជារឿងចាំបាច់និងបន្ទាន់ដើម្បីរកយុត្តិធម៌ឲ្យជនរងគ្រោះស៊ីវិលប៉ាឡេស្ទីនតែរដ្ឋអំណាចអ៊ីស្រាអែលដែលមិនមែនជាសមាជិករបស់ ICC បានបញ្ចេញប្រតិកម្មខឹងសម្បាដោយចាត់ទុកការសម្រេចរបស់ ICC ថាជាការប្រឆាំងនឹងជនជាតិជីវីប្រតិកម្មប្រឆាំងនឹងការសម្រេចរបស់ ICC ក៏មានពីអាមេរិកដែលជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចរបស់អ៊ីស្រាអែលដែរជុំវិញសំណុំរឿងនេះយើងមានបទអន្តរាគមន៍របស់គួយគុនធីរ៉ាជម្រាបសួរគុនធីរ៉ាសួស្តីគីមហុងគុនធីរ៉ាហេតុអ្វីបានជា ICC ទើបសម្រេចចិត្តនៅពេលនេះបើកការស៊ើបអង្កេតលើបទឧក្រិដ្ឋកម្មសង្គ្រាមជាយថាហេតុនៅលើដែនដីប៉ាឡេស្ទីនដែលវាកើតមានឡើងចាប់តាំងពីខែមិថុនាឆ្នាំ2014ឯណោះតាមពិតទៅគីមហុងរឿងបើកការស៊ើបអង្កេតស្វែងរកបទឧក្រិដ្ឋកម្មសង្គ្រាមជាយថាហេតុនៅលើដែនដីប៉ាឡេស្ទីនហ្នឹងត្រូវបានរដ្ឋអាជ្ញានៃតុលាការព្រំប្រទានអន្តរជាតិអូស្ត្រីហ្វាទូបែនស៊ូដាប្រកាសតាំងពីខែធ្នូឆ្នាំ2019មកម្លេះហើយការប្រកាសរបស់លោកស្រីហ្វាទូកាលនោះទៀតសោតបានធ្វើឡើងដោយផ្អែកលើលទ្ធផលនៃការស៊ើបអង្កេតបឋមមួយចាប់ផ្ដើមក្នុងឆ្នាំ2015ស្ដីពីឧក្រិដ្ឋកម្មសង្គ្រាមជាយថាហេតុនៅលើដែននៃប៉ាឡេស្ទីនក្នុងតំបន់ស៊ីយ៉រដាននីនិងតំបន់ហ្គាហ្សានៅពេលនោះលោកស្រីហ្វាទូបានបញ្ជូនព័ត៌មានទាំងអស់ទៅឲ្យក្រុមចៅក្រមដើម្បីពិនិត្យមើលពីនីតិវិធីច្បាប់និងសិទ្ធិអំណាចរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិធ្វើយ៉ាងនេះដើម្បីចង់ដឹងថាតើ ICC ដែលមានទីស្នាក់ការនៅក្នុងទីក្រុងឡាអេប្រទេសហូឡង់នឹងមានសមត្ថភាពស៊ើបអង្កេតនិងជំនុំជម្រះលើបទឧក្រិដ្ឋកម្មសង្គ្រាមជាយថាហេតុដែលប្រព្រឹត្តឡើងនៅក្នុងទឹកដីប៉ាឡេស្ទីនដែលនៅមិនទាន់ក្លាយជារដ្ឋពេញសិទ្ធិរបស់អង្គការសហប្រជាជាតិដែរឬអត់គឺទើបតែក្នុងខែកុម្ភៈកន្លងទៅទេដែល ICC បានប្រកាសថាខ្លួនមានសមត្ថភាពគ្រប់គ្រាន់ដើម្បីធ្វើការរឿងនេះគីមហុងតើមានសំណុំរឿងអ្វីខ្លះដែលរដ្ឋអាជ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិរបស់លោកស្រីហ្វាទូបែនស៊ូដាបានសម្រេចបើកការស៊ើបអង្កេតនៅលើទឹកដីប៉ាឡេស្ទីននោះគុនធីរ៉ានៅពេលនេះគីមហុងលោកស្រីហ្វាទូកំពុងពិនិត្យសិក្សាលើសំណុំរឿងអធិភាពមួយចំនួនដែលត្រូវបើកការស៊ើបអង្កេតតែនៅក្នុងរបាយការណ៍ដែលបានផ្សព្វផ្សាយកាលពីខែធ្នូឆ្នាំ2019រដ្ឋអាជ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិរូបនេះបានលើកឡើងនៅសំណុំរឿងអធិភាពចំនួន3ទី1ពាក់ព័ន្ធនឹងបទឧក្រិដ្ឋកម្មសង្គ្រាមជាយថាហេតុដែលបានកើតមានឡើងនៅក្នុងតំបន់កាហ្សាដែននៃប៉ាឡេស្ទីននាសម័យសង្គ្រាមកាលពីរដូវក្តៅឆ្នាំ2014រវាងទាហានអ៊ីស្រាអែលនិងកម្លាំងប្រដាប់អាវុធប៉ាឡេស្ទីននៃចលនាហាម៉ាស់នៅក្នុងករណីនេះគីមហុងបទឧក្រិដ្ឋកម្មសង្គ្រាមអាចប្រព្រឹត្តដោយភាគីទាំងសងខាងគឺដោយទាហានអ៊ីស្រាអែលនិងពួកហាម៉ាស់គួររំលឹកថាសង្គ្រាមកាលនោះបានបណ្ដាលឲ្យស្លាប់មនុស្សប្រមាណជា 2,250 នាក់នៅខាងប៉ាឡេស្ទីនដែលភាគច្រើនជាជនស៊ីវិលនិងមានស្លាប់74នាក់នៅខាងអ៊ីស្រាអែលដែលច្រើនជាទាហានសំណុំរឿងអធិភាពទី2ពាក់ព័ន្ធនឹងការវាយបង្ក្រាបរបស់ទាហានអ៊ីស្រាអែលទៅលើហ្វូងបាតុករប៉ាឡេស្ទីននៅតាមព្រំដែនតំបន់កាហ្សាកាលពីឆ្នាំ2018និងដែល ICC បានបញ្ជាក់ថាមានមនុស្សស្លាប់ប្រមាណជា200នាក់និងរបួសជាច្រើនពាន់នាក់សំណុំរឿងអធិភាពទី3គីមហុងដែល ICC អាចបើកការស៊ើបអង្កេតនិងដែលជាប្រធានរឿងរសើបខ្លាំងសម្រាប់អ៊ីស្រាអែលគឺពាក់ព័ន្ធនឹងការធ្វើអាណានិគមរបស់អ៊ីស្រាអែលលើដែនដីប៉ាឡេស្ទីនពិសេសការដែលអ៊ីស្រាអែលបានបញ្ជូនពលរដ្ឋខ្លួនទៅកាន់តំបន់ប៉ាឡេស្ទីនស៊ីយ៉រដាននីតាំងពីថ្ងៃទី13មិថុនាឆ្នាំ2014តាម ICC
ការផ្ទេឬបញ្ជូនជនស៊ីវិលទៅដាក់ក្នុងតំបន់កាន់កាប់ដោយខុសច្បាប់អាចជាបទឧក្រិដ្ឋកម្មសង្គ្រាមព្រោះអនុសញ្ញាក្រុងហ្សឺណែវបានហាមមិនឲ្យមានការផ្លាស់ប្តូរប្រជាសាសន៍នៃដែនដីដែលកាន់កាប់គួររំលឹកថាអ៊ីស្រាអែលបានចូលកាន់កាប់ដែនដីប៉ាឡេស្ទីនដោយខុសច្បាប់តាំងពីឆ្នាំ1970ក្នុងនោះមានតំបន់ហ្គាហ្សាតំបន់ស៊ីយ៉រដានីនិងទីក្រុងយេរូសាឡឹមខាងកើត បច្ចុប្បន្នមានប្រជាជនប៉ាឡេស្ទីនយ៉ាងតិច5លាននាក់កំពុងរស់នៅលើដែនដីទាំង3តំបន់ដែលកំពុងកាន់កាប់ដោយអ៊ីស្រាអែលគីមហុង គុនធីរ៉ាជាសំណួរចុងក្រោយរដ្ឋអំណាចប៉ាឡេស្ទីននិងសហរដ្ឋអាមេរិកបានប្រឆាំងនឹងការសម្រេចរបស់រដ្ឋអាជ្ញារបស់ICC នៅពេលនេះចំណែករដ្ឋអំណាចប៉ាឡេស្ទីនបានសម្ដែងការសាទរតើគេអាចនិយាយបានទេថាអ្វីដែល ICC បានសម្រេចនេះវាគឺជាជោគជ័យសម្រាប់ប៉ាឡេស្ទីនតែជាបរាជ័យរបស់អ៊ីស្រាអែល នៅចំពោះមុខនឹងក្នុងជំហាននំបងគីមហុងប៉ាឡេស្ទីនបានចាត់ទុកជាជោគជ័យមួយមិនអាចប្រកែកបាននោះបើទោះបីជានៅមិនទាន់មានលទ្ធផលជាក់ស្ដែងយ៉ាងម៉េចនៅឡើយក៏ដោយក្រសួងការបរទេសប៉ាឡេស្ទីនបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានថាការស៊ើបអង្កេតរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិជារឿងចាំបាច់និងបន្ទាន់ដើម្បីទប់ស្កាត់នឹងឧក្រិដ្ឋកម្មដែលកំពុងបន្តប្រព្រឹត្តដោយថ្នាក់ដឹកនាំអ៊ីស្រាអែលត
ើលឃើញថាការសម្រេចរបស់រដ្ឋអាជ្ញា ICC លោកស្រីហ្វាទូបេនស៊ូដាជាទង្វើប្រឆាំងនឹងជនជាតិយូវីសនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកនេតានយ៉ាហ៊ូបានបញ្ជាក់ច្បាស់ថាលោកនឹងការពារទាហានមន្ត្រីយោធានិងពលរដ្ឋអ៊ីស្រាអែលគ្រប់រូបមិនឲ្យធ្លាក់ក្នុងការកាត់ទោសរបស់តុលាការព្រំប្រទានអន្តរជាតិទេចំណែកលោកបេនីនកងរដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលនិងជាអតីតមេបញ្ជាការក្នុងសម័យសង្គ្រាមនៅតំបន់ហ្គាហ្សាកាលពីឆ្នាំ2014បានថ្លែងថាការសម្រេចរបស់ ICC ពេលនេះជាការផ្ដល់រង្វាន់សម្រាប់អំពើភេរវកម្មក្រៅពីអ៊ីស្រាអែលគីមហុងដែលជាភាគីពាក់ព័ន្ធផ្ទាល់សហរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តរបស់អ៊ីស្រាអែលក៏បានប្រឆាំងនឹងការសម្រេចចិត្តរបស់ ICC ពេលនេះដែរគួរបញ្ជាក់ថាខុសពីប៉ាឡេស្ទីនអ៊ីស្រាអែលនិងអាមេរិកមិនមែនជាសមាជិករបស់ ICC ទេអាមេរិកក៏យល់ដូចអ៊ីស្រាអែលថាICC គ្មានសមត្ថភាពដើម្បីកាត់ទោសលើប្រទេសមិនសមាជិកហើយប៉ាឡេស្ទីនក៏នៅមិនទាន់ក្លាយជារដ្ឋពេញសិទ្ធិរបស់អង្គការសហប្រជាជាតិដែរយ៉ាងណាក៏ដោយនីតិវិធីផ្លូវតុលាការមួយនេះនឹងត្រូវប្រើពេលយូរឆ្នាំដោយគេនៅមិនទាន់អនុញ្ញាតអ្វីបាននៅឡើយទេមួយវិញទៀតអាណត្តិរបស់រដ្ឋអាជ្ញា ICC បច្ចុប្បន្នលោកស្រីហ្វាទូបេនស៊ូដានឹងត្រូវចប់នៅពាក់កណ្ដាលខែមិថុនាខាងមុខដោយត្រូវផ្ទេរតំណែងនេះទៅឲ្យលោកការីមខាន់ដែលជាជនជាតិអង់គ្លេសតើលោកការីមខាន់គិតគូរយ៉ាងម៉េចដែរនៅក្នុងរឿងនេះគេត្រូវរងចាំចម្លើយនេះពេលខាងមុខគីម៉ងចាអរគុណគួយគុនធីរាសម្រាប់បទអន្តរកម្មនៅរាត្រីនេះដែលយើងបានជជែកមុននេះបន្តិចដែលតុលាការព្រហ្មទណ្ឌអន្តរជាតិសម្រាប់បើកការស៊ើបអង្កេតលើបទឧក្រិដ្ឋកម្មជាយថាហេតុនៅលើដែននៃប៉ាឡេស្ទីនបទយកាជិតមួយសប្តាហ៍ទៅហើយដែលរដ្ឋាភិបាលកម្ពុជាបានអនុញ្ញាតឲ្យកម្មករប្រមូលសំរាមនិងអ្នករត់តាក់ស៊ីម៉ូតូកង់3និងអ្នករត់ម៉ូតូឌុបទៅចាក់វ៉ាក់សាំងការពារ COVID-19 ក៏ប៉ុន្តែរហូតមកដល់ពេលនេះក្រុមកូនដៅទាំងនេះបែរជាបង្ហាញភាពអល់អាចទៅវិញអល់អាចព្រោះថាពួកគេខ្លះនៅស្រពិចស្រពិលនិងមិនទាន់ទទួលបានព័ត៌មានលម្អិតពីក្រសួងអំពីរបៀបនៃការចាក់វ៉ាក់សាំងចំណែកអ្នកខ្លះទៀតនៅតែមិនទុកចិត្តចំពោះគុណភាពវ៉ាក់សាំងជាបន្តសូមស្ដាប់បទយកាដែលរៀបចំជូនដោយហេងសុកនេះដូចតទៅស្ថិតនៅមិនឆ្ងាយពីសួនច្បារធនាគារកាណាឌីយ៉ាម៉ូតូកង់3ឬតុកតុកឥណ្ឌាមួយគ្រឿងកំពុងឈប់សម្រាកនិងចតចាំមួយក្នុងសម្លៀកបំពាក់ជាអ្នករត់ម៉ូតូកង់3និងមានពាក់ម៉ាស់ជាប់ជាប្រចាំផងលោករីបានរៀបរាប់ប្រាប់វិទ្យុយើងថាការរកស៊ីរត់ដប់ជួបភ្ញៀវច្រើនជារៀងរាល់ថ្ងៃហើយលោកក៏មិនដឹងដែរនរណាមានឬគ្មានជំងឺ COVID-19 តែដើម្បីក្រពះលោកត្រូវតែបន្តចេញមករត់ដប់មិនដឹងធ្វើម៉េចដល់របស់វាយើងត្រូវរស់ស៊ីអញ្ចឹងចាយើងកិច្ចធ្វើម៉េចបងយើងបងយើងរស់ស៊ីតែបែបហ្នឹងយើងត្រូវធ្វើម៉េចហើយបានត្រៀមខ្លួនទៅចាក់វ៉ាក់សាំង COVID-19 ហើយនៅអត់ដឹងផងបើដឹងគេប្រាប់អីមិនហ្នឹងអត់ដឹងដែរយើងវាអត់ដឹងណាអត់ដឹងវាយើងអត់ដឹងព័ត៌មានហ្នឹងចាចា
chăng tò mấy bán hiền tới chạ đừng mấy bỏ cái cá chạ tu tàu nhưng tao không kê tới thằng mấy bỏ cái này cái toàn bạc cá đây thà chuột chạ tu tàu không năng nhưng mình toàn đang nói giờ mới cái tu tàu cái mấy chân thơ tam kê thôi nè bỏ giờ qua toàn đang chạ con ai đấy về của chạm mơ kê đá chạ chạm mơ mới bỏ kê thơ mấy chân chạm mơ tam kê đó nè hay cá chạm mơ nó miên tiêm khuôn miên tiêm lại cái nào thì họ được khai cả chạm vào sáng kẹt áo nhắm khử sờ vâng kẹt áo thứ ấy chẳng biết thiềm à riêng ăn đang nghỉ nhưng mà đang phóng vậy cháu vì dương ăn đang khai xa cái khăn mình bây giờ toàn đang nâng ăn đâu trong nay lục mương hàm đài miền rô bò chỉ nẹt rụt mô tô còn bấy đài rô bò ní pro chôm hà ni phê khu bùa nâng ca chlong chụp ngư covid đập rằm buồn cào bị bàn đằng thá rốt thà bị bát bàn ăn nhạt ai cầm mà co promo xâm ram nẹ rốt tạ si nẹ rốt mô tô còn bay nâng mô tô đốp từ chạm vạ sang cà pia chụp ngư covid đập rằm buồn lốc ban từ môn tì pê chụp bôn đàm bay chạm vạ sang tại group page prap thá mình á chạm bàn tì cái đó nhom lư phụ mang nhom tay đó tay nhom tay chúng tôi nhẹ nhàng nhom là đặt đặt bay cái đó phụ bò miệng gì tới cái thà cái chạy là bọc lực cái chạy là bọc lực pt chẳng nghe bông ba chà bông ban đang ấy thà ti tăng đại kê phật đo vạ sang sầm đẹp ở cam co bồ mô sầm ram hay nâng nẹt rốt rồi mọ con bay nâng kê phật đo ở nơi cái lại nhà kha ắt bằng máy chả nhom lư tam phía nâng nhom tay xu cái tới lư chạy lại nâng mũi và tới đó cái thà ắt phong chà mình tập bông kịch tới thà chẳng chạy ra được từ vui tới ắt tới khai ở hiện tại là anh tu là anh muốn khai cái là nhân trả mấy bạn khai mấy tới bông vui tới mưa tới được không nên ai phong tao bị chắc nhầm lên trả tới lời nhá lời còn trả chắc nữa phiếp sờpel cả tới trả vạ sang rồi bọc crom nè rốt taxi nè rốt mô tô còn bay nâng mô tô đục đi có pro tai mình toàn miền lị khắp chia phơi cà na muôi bánh chạ pi cơ xuông sọc hà phi bàn nơi lòi lục lòng vật thí a kẹ lê kha thị ca sa ma cung pro chia thập tay ai kỳ riêng sẽ tự cách cài pro bón lược lợn cho mọi nhân này như đấy để xa tí muối à lị khắp chờ bò cơ xuông sọc hà phi bàn toàn bắt đầu lại mở sa ma cung ca hơi tầm rời oi nhà con bây thì chạ bây dân sa ma cung mọi nhân sọc tay thì là ai tí phí sa ma chắc miền dịp luôn chú có tắng hà phi chạy chắc thì chắc là bần đấy đâu bởi kiên toàn sọc tay mà chạ phóng mình chẳng á bà thấy mối tiết miên tầm ai chắc như nhưng mà sẽ tôi miên tầm ai chắc như mà nẹt qua tới đó nó phải không mà tháng rồi chạm vạ sang này vẫn còn toàn mang đăng ký mà cũng là sắp tay vào tay lừa cái thang chạm khoảng mấy con không đợi chạm tao bị đợi chắc cái tháng ăn miên này ăn miên này chạm cũng ăn ai chạm ở bàn tiền tôi còn phải thay quần áo rồi kêu quần này rồi còn bây cái đó có kê ập toàn ai chạm đài bạn nè cái này quan hệ cho mang đăng quản miên ti tầm ai chắc như mà nẹt vậy á nơi ngày tì mà phải bầm bay khai công phe khôn ông cách pro chôm cả nạ à chân trai cả nạ rót mận trai nia vị miên sơn đẹp hiệp nơi tì sẽ đại ca cả nạ rót mận trai pro mộc rót tháp hiệp ba campuchia lục hôn san bàn tranh bên chia ao rót mận trai cơ xuông sọc hạp hiệp ba riệp chăm cam vị thi đam bay chạ vạ sang ca pia chung ngư covid đập bầm buôn chun đo cam mà co pro mô sầm rám nẹ rót tạ si mô tô còn bay nâng mô tô đục nơi ngày tì mà phải bầm bay khai công phe đã đá cơ xuông sọc hạp hiệp ba បានចេញសេចក្តីជូនដំណឹងស្តីពីកម្មវិធីចាក់វ៉ាក់សាំង COVID-19 ជូនដល់កម្មករប្រមូលសម្រាមនៅរាជធានីភ្នំពេញដោយមានកំណត់អាយុពី18ឆ្នាំដល់ទៅ59ឆ្នាំនិងទីតាំងមន្ទីរពេទ្យចំនួន8កន្លែងច្បាស់លាស់ផងតែចំណែកអ្នករត់តាក់ស៊ីអ្នករត់ម៉ូតូកង់3និងម៉ូតូឌុបវិញនៅក្នុងលិខិតជូនដំណឹងនោះមិនមានបញ្ជាក់ជូននោះទេកំពុងការប្រមូលសម្រាមពីធុងបន្ទាប់ពីបោះសម្អាតរួចអ្នកស្រីមុំជាកម្មករប្រមូលសម្រាមប្រចាំនៅសួនច្បារសម្ដេចតាក្បែរនីបាញ់ទឹកបានប្រាប់វិសុយើងថាការងារប្រមូលសម្រាមនេះពិតជាមានហានិភ័យរាល់ថ្ងៃអ្នកស្រីមុំត្រូវការប្រមូលលាមកសត្វដែលជុះលើស្មៅក្នុងសួនផងនិងលាងសម្អាតស្នាមខាក់ស្ដោះរបស់មនុស្សលើខឿនសួនច្បារទៀតអូនិយាយទៅគ្រប់ប្រភេទនិយាយថាគ្រប់មុខហ្មងក៏ប្រភេទហ្នឹងមិនឆ្លាស់ទៅដូចថាត្រូវកើបសម្រាមត្រូវចាជួនកាកណ្ដាស់គេចោលគេខាក់គេអីចឹងទៅជួនកាពួកពួកខ្ញុំអ្នករើសចោលនៅក្នុងធុងសម្រាមអីតាមធុងគេអត់គេយកមកទម្លាក់ចោលពួកគោពួកខ្ញុំលើកដាក់តាមធុងតាមអីចឹងកើបចឹងក៏វាអាចប៉ះពាល់ដល់សុខភាពចឹងដល់ពេលយើងមានអាជំងឺ COVID-19 ហ្នឹងទៅបងភ័យព្រួយមិនឆ្លាស់ទៅព្រោះតាមមុនអត់តន់មានអាចជាងយើងទៅកើបអីគេកំហាឬក៏ចាឥឡូវជាភ័យព្រួយដែរដល់ពេលឥឡូវគេឲ្យមានគេមានថ្នាំឲ្យទៅចាក់អញ្ចឹង
ក៏សប្បាយចិត្តម្យ៉ាងណាសប្បាយចិត្តនឹងគ្មានការអល់អាយអ្វីទាំងអស់ក្រោយការប្រកាសរបស់ក្រសួងសុខាភិបាលតែមួយថ្ងៃប៉ុណ្ណោះអ្នកស្រីមុំស្ម័គ្រចិត្តទៅចាក់វ៉ាក់សាំងស៊ីណូហ្វាមភ្លាមបងវ៉ាក់បានចាក់វ៉ាក់សាំងហើយនៅចាក់ហើយមិនសមមិញចាក់អីគេបងចាក់ថ្នាំវ៉ាក់សាំងកូវីដហើយពេលចាក់ហើយមានអាការៈមិនដែរបងចាក់នៅណាខ្ញុំចាក់នៅពេទ្យមណ្ឌលអីអីដូនពេញយើងនេះចិត្តជ្រោយច្បាស់នេះហើយចាក់ហើយមានអាការៈមិនដែរបងអត់អីទេធម្មតាអត់មានធ្វើទុកអីផងហើយលើកទី2បងទៅចាក់នៅពេលណាទៅចាក់ថ្ងៃទី16ខែ3ហ្នឹងទៀតដល់ពេលបានចាក់ហើយអញ្ចឹងទៅតែយើងពីមុនយើងភ័យហ្នឹងមិនទៅវាធូរស្បើយជាងមុនឬក៏មិនទេបងចាបានចាក់អញ្ចឹងទៅក៏មានអារម្មណ៍ធូរព្រោះយើងមានថ្នាំការពារចាបានចាក់ថ្នាំការពារហើយអញ្ចឹងកើបអីទៅមិនសូវយើងភ័យព្រួយអញ្ចឹងចាតែយើងក៏ត្រូវតែអនាម័យពាក់ម៉ាស់ពាក់អីអញ្ចឹងដែរធ្វើជាកម្មករប្រមូលសំរាមឲ្យសាលារាជធានីភ្នំពេញជាង10ឆ្នាំមកហើយការលំបាកភាពកក្រិចស្មុគគ្រោកអ្វីក៏អ្នកស្រីមុំធ្លាប់ជួបប្រទះដែរតែដើម្បីជីវភាពគ្រួសារអ្នកស្រីមុំនៅតែបន្តការងារនេះបើទោះជាពេលខ្លះការបើកប្រាក់បៀវត្សមានការយឺតយ៉ាវក្តីហើយអ្វីដែលស្ត្រីរូបនេះចង់បានគឺបានប្រាក់ខែជាទៀងទាត់ចំណូលឲ្យសេដ្ឋកិច្ចហ្នឹងគឺប៉ះពាល់ខ្លាំងហ្មងព្រោះអីប្តីខ្ញុំគាត់រត់ផាសស្អាប់រត់អត់សូវបានទេកាលមុនអត់ទាន់មានកូវីដបានឲ្យមួយថ្ងៃ5 60,000 70,000វាអត់ទៀងអញ្ចឹងដល់ពេលមកកូវីដអញ្ចឹងជួនកាលមួយថ្ងៃបានតែ10,000ក៏មានដែរហើយបើចំពោះប្រាក់ខែវិញចប់ហ្មង3ខែអត់ទាន់បើកទេឲ្យតែខែ1ខែ2គឺអត់បើកអញ្ចឹងមិនអញ្ចឹងខ្ញុំអត់ដឹងដែរដល់ពេលសួរមេទៅគាត់ថាគាត់ទៅនិយាយដែរតែអត់ទាន់មានលុយកម្មកតូទាំងប្រទេសឲ្យតែជាប់កិច្ចសន្យាគឺអត់ទាន់មានប្រាក់ខែបើកឲ្យហើយដូចបើចំពោះគេមានផ្ទះខ្លួនឯងគេអត់ភ័យព្រួយទេតែបើចំពោះខ្ញុំផ្ទះជួលគេគឺយើងភ័យព្រួយយើងត្រូវការឆក់ពីនេះឆក់ពីនោះមកថ្លៃផ្ទះផ្ញើឲ្យកូនចាយអីអញ្ចឹងណាក្រឡេកទៅស្ត្រីកម្មកប្រមូលសម្រាប់មួយរូបទៀតអ្នកស្រីសៅវងដែលមានវ័យប្រមាណជាង60ឆ្នាំប្លាយនោះបានរៀបរាប់ប្រាប់វិទ្យុយើងដែរថាលោកស្រីក៏មានបញ្ហាប្រឈមមិនខុសពីអ្នកស្រីមុំដែរហើយអ្វីដែលរឹតតែធ្វើឲ្យអ្នកស្រីសៅវងនៅតែមានការព្រួយបារម្ភខ្លាំងនោះគឺបញ្ហាសុខភាពតែម្ដងព្រោះអ្នកស្រីលើសអាយុមិនអាចទទួលការចាក់វ៉ាក់សាំងបាននោះទេចេះតែភ័យក្នុងខ្លួនភ័យដល់គ្នាណាភ័យឆ្លងទៅអ្នកផ្ទះឬក៏ភ័យមិនអីមីខ្លាចឆ្លងទៅអ្នកផ្ទះយើងមានណាយើងអត់ដឹងបើទោះមិនមែនជាក្រុមមានហានិភ័យឆ្លងជំងឺ COVID-19 ខ្ពស់តែលោកប្រវត្តបានរៀបរាប់ប្រាប់ដែរថាការចាក់វ៉ាក់សាំងជួយឲ្យយើងការពារខ្លួនការពារគ្រួសារនិងសហគមន៍របស់យើងបានពីជំងឺ COVID-19ហើយសុបាយចិត្តពេញចិត្តនឹងទទួលវ៉ាក់សាំងនឹងដែរឬក៏មានការព្រួយបារម្ភអីដែរអត់ទេព្រួយតែមើលទៅដូចមានបងបងគាត់ចាក់ច្រើនដែរតាមរាល់អង្គភាពអីផ្សេងផ្សេងអីគាត់ទទួលបានច្រើនចឹងអត់ដូចជាអត់មានបញ្ហាអីត្រូវមានការព្រួយបារម្ភចា៎គិតថាវ៉ាក់សាំងនឹងអាចមានប្រយោជន៍មិនខ្លះសម្រាប់យើងដែលធ្វើការខាងផ្នែកនឹងចំពោះខ្ញុំគិតថាបើសិនមានជំងឺនឹងមែនគឺមានអត្ថប្រយោជន៍នឹងខ្លាំងមែនទែនតែមែនថានេះមិនមែនថាអត់ទេគឺមានក៏ប៉ុន្តែយ៉ាងនិយាយថាបែបប្រហែលជាលោកបើសិនជាអាចចូលមកក្នុងសហគមន៍មែនគឺយើងមានអត្ថប្រយោជន៍ខ្លាំងមែនទែនការពារខ្លួនយើងក្នុងវងគ្រួសារយើងអ្នកចិត្តខាងដែលនៅជុំវិញខ្លួនយើងអញ្ចឹងបើយើងចាក់បាសាំងហើយហើយខ្ញុំនៅនេះអញ្ចឹងខ្ញុំអាសាចេញចូលនៅទីក្រុងអញ្ចឹងដល់ពេលខ្ញុំទៅផ្ទះវិញអញ្ចឹងខ្ញុំបើខ្ញុំទទួលចាក់បាសាំងហើយនៅវារឿងស្រួលយើងវាអត់សូវមានព្រួយបារម្ភថានាំទុកនាំអីឲ្យដល់សហគមន៍យើងនៅនោះអញ្ចឹងណាស្ដាប់ព័ត៌មានទាន់ហេតុការណ៍របស់វិទ្យុបារាំង AFE 1ម៉ោងម្ដងពេលព្រឹកនៅម៉ោង 8:30 នាទីម៉ោង 9:30 នាទីម៉ោង 10:30 នាទីនិងម៉ោង 11:30 នាទីថ្ងៃរសៀលនៅម៉ោង 2:30 នាទីម៉ោង 3:30 នាទីម៉ោង 4:30 នាទីនិងម៉ោង 5:30 នាទីស្ដាប់វិទ្យុបារាំង AFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកខ្ញុំនិយាយពីភាសា Chronic Bilan លោកអ្នកស្ដាប់ជាទីគោរពនៅក្នុងនាមខ្ញុំនិយាយពីភាសារបស់វិស្យុបារាំងនៅពេលនេះគឺជាការរៀបចំជូនដល់ហេសម្បត្តិសូមអញ្ជើញស្ដាប់ដូចតទៅបន្តិចម្ដងបន្តិចម្ដងការប្រើប្រាស់បណ្ដាញសង្គមបានក្លាយជាមធ្យោបាយមួយដើម្បីស្វែងរកយុត្តិធម៌របស់អ្នកប្រើប្រាស់នៅប្រចាំប្រទេសដូចជាប្រទេសកាណាដាជាដើម
ជាឧទាហរណ៍ជាក់ស្ដែងមួយគឺមាននិស្សិតកាណាដាម្នាក់បានមើលឃើញការផ្សាយពាណិជ្ជកម្មលក់កុំព្យូទ័រម៉ាដែលក្នុងតម្លៃថោកជាងពាក់កណ្ដាលតែដល់ពេលទៅទិញបែរជាក្រុមហ៊ុនមិនព្រមលក់ក្នុងតម្លៃនោះដោយសំអាងថាជាការច្រឡំតម្លៃទំនិញ Erreur sur le prix. Alors, l'étudiant en question se tourne vers les médias sociaux pour dénoncer cette injustice qu'il a subie en créant une page de Facebook qu'il nomme ainsi. Dell sont des voleurs. Le problème est que cette page publique avait attiré de nombreux consommateurs insatisfaits de cette entreprise d'ordinateurs Dell. Dans le cas de la population de la population de la Facebook de la population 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 de Cette situation nous rappelle évidemment à un cas de recours collectif qui avait antérieurement été intenté par l'Union des consommateurs contre la compagnie Dell pour la même publicité qui affichait un prix erroné. Et on se souvient qu'il a fallu 4 ans après le début de la procédure pour que l'affaire soit entendue par la Cour suprême du Canada qui a finalement rejeté la demande formulée par l'Union des consommateurs. Donc, si nous avons eu un peu de temps, nous avons eu un peu de temps. Cette question semble nécessiter juste une simple réponse eu égard à l'efficacité de tel médium. Mais, comme d'autres questions sociales, on ne devrait y répondre d'une façon catégorique. Alors, pour apporter une ou des réponses plus éclairées, cette question a été soulevée lors d'un colloque tenu le 9 novembre dernier par la Fondation Claude Mas en collaboration avec la Faculté de droit de l'Université de Montréal. Sonnissat d'un d'acnom d'un loc sastrachachbap Pierre-Claude Lafont, né ce qu'on vise la Montréani, min chum nong tient tha, les voies de justice du consommateur. D'ailleurs, un acte presse en voulant ban tha, pleu rue Matsubai s'embrap svairok jetitoa chum pune prapra. À cette occasion, une dizaine conférenciers ont parlé des différentes voies possibles qui sont offertes aux consommateurs lorsque survient un différend, à savoir les tribunaux, les organismes administratifs gouvernementaux ou les regroupements de consommateurs, les recours collectifs, les médias traditionnels et sociaux, ainsi que la médiation-conciliation. Ban sekdey tha, krau pi phleu bandang tolaka, phleu bandang rattabal, phleu bandang ruom ការដោះស្រាយវិវាទតាមការសម្រុះសម្រួលឬផ្សះផ្សាបណ្ដាញសង្គមក៏អាចត្រូវបានគេចាត់ទុកថាជាផ្លូវស្វែងរកយុត្តិធម៌មួយដែររបស់អ្នកប្រើប្រាស់បើទោះជាភាពស្របច្បាប់និងប្រសិទ្ធភាពយូរអង្វែងរបស់វាអាចចោទជាបញ្ហាក៏ដោយ En effet, les médias sociaux sont parfois efficaces, mais c'est un pari risqué comme voie de justice. Parce que les médias sociaux sont un couteau à double tranchant. Lok Sastracha Vermes Jotha. Chirurui, ne prapra, mantram te svairo ka song chumuchet, doi kron te tfu atatibai, le bonnay sung kumponote, kopatai puke kon nang ai prapra nu pit someday mun somrum, ru bore hake, de ai chim mulutan dung top, robakrum hun, dai pepon pondai. Alors, maître Vermes a prévenu que exprimer son mécontentement dans les médias sociaux et les outils du web 2.0 peut parfois permettre d'avoir un gain de cause sans passer par les tribunaux, mais les entreprises peuvent aussi se servir de ces déclarations pour intenter des poursuites en diffamation lorsque les propos vont au-delà du seul mécontentement. ព្រោះថាការសន្ទនាឬការថ្លែងលើប្រព័ន្ធអ៊ីនធឺណិតមិនមានការសម្ងាត់
nâng có mất an nằm mặc đài. Đối nhí, ca này dây sẽ đầy đài mình bất, rư chỉ cả bò rời hạ kế, ai nâng trời bất đăng bất đol, nâng bất đoàn tiết tố tạm cho bạp. Hãy đủ chân hãy kì trời xung hợp chất sân, môn nâng bằng chay mà tệ lưu bằng đá anh, bố thả bị ác sử rú, bất chỉ miên bà giáo nhu tế, cậu bằng tay kì ai rí con bán, tay đòi mình vi bà hạ. Le colloque rappelle également d'autres avenues qui s'offrent aux consommateurs comme alternative pour avoir accès à la justice, telles que la Cour des petites créances, les recours collectifs, l'Office de la protection du consommateur et, depuis quelques années, la voie de médiation qui est davantage mise en avant et produit des résultats prometteurs. Santhinakam, Ruka Samrasumbrul, la médiation, គឺជាដំណើរការដោះស្រាយវិវាទដែលក្នុងនោះភាគីស្វែងរកដំណោះស្រាយដែលខ្លួនពេញចិត្តទាំងសងខាងជាមួយនឹងវត្តមានរបស់ភាគីទី3ដែលអភិក្រិតជាអ្នកសម្របសម្រួលវាគឺជារបៀបដោះស្រាយវិវាទដែលលោក Dominique Vezina ចៅក្រុមនៃសាលាដំបងខេត្តកេបិចយល់ថាជាវិធីសាស្ត្រស្វែងរកដំណោះស្រាយដែលឈ្នះឈ្នះទាំងសងខាងProfessor Pianoro de l'Université de Montréal quant à lui, souligne également que les conflits sont normaux dans notre société et il faut viser une meilleure gestion des conflits dans une perspective préventive, en mettant l'accent sur l'importance de la relation entre client et le marchand et la poursuite de cette relation. Cette approche ouvre la porte aux pratiques de la médiation et de la conciliation qui sont reconnues par le Code de procédure civile. ដោយនេះការប្រើប្រាស់បណ្ដាញសង្គមដើម្បីស្វែងរកយុត្តិធម៌មិនគួរត្រូវបានគេចាត់ទុកថាជាជម្រើសដ៏ល្អជាងគេឬមានប្រសិទ្ធភាពជាងគេនោះទេព្រោះការដែលអ្នកប្រើប្រាស់ទទួលបាននូវអ្វីដែលខ្លួនទាមទារតាមមធ្យោបាយរបៀបនេះដោយគ្មានហានិភ័យអ្វីនោះគ្រាន់តែជាករណីដោយអន្លើតែប៉ុណ្ណោះអ្នកប្រើប្រាស់គួរពិចារណាលើជម្រើសជាច្រើនផ្សេងទៀត ដើម្បីទទួលបាននូវយុត្តិធម៌និងធានាបាននូវភាពស្របច្បាប់និងការការពារអំពីច្បាប់លោកអ្នកស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានមួយម៉ោងពេញរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅរាត្រីថ្ងៃប្រហ័សនេះបានមកដល់ទីបញ្ចប់ទៅហើយអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនាងឆ្លៀតពេលនេះអរគុណវិសាលផងដែរដែលបានចំណាយពេលជួយខ្ញុំផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអេងគីមហុងនឹងក្រុមការងារនៃការផ្សាយជាខេមរៈភាស